ទរិទ្ធសិកជនជាទីគោរពមេដឹកនាំកម្ពុជាផុតលេខកូរ៉េខាងជើងលោកគីមចុងអ៊ុនបានដឹកនាំការធ្វើតេស្តជើងទម្រោបាញ់ក្របរោគកើតជាថ្មីទៀតខណៈអាមេរិកហាក់ដូចជាមិនសូវចាប់អារម្មណ៍ជាមួយគ្នានោះបើយោងតាមរបាយការណ៍បានឲ្យដឹងថាលោកគីមចុងអ៊ុនបានពេញចិត្តជាខ្លាំងចំពោះលទ្ធផលនៃការធ្វើតេស្តនេះប្រមុខដឹកនាំកម្ពុជាផុតលេខរបស់កូរ៉េខាងជើងលោកគីមចុងអ៊ុនបានដឹកនាំការធ្វើតេស្តជើងទម្រោបាញ់ក្របរោគកើតជាលើកទី2ក្នុងសប្តាហ៍នេះគណៈសារព័ត៌មានរដ្ឋកូរ៉េខាងជើងបានចេញផ្សាយថាគឺជាផលិតផលថ្មីទើបត្រូវបានអភិវឌ្ឍហើយសម្រាប់ចេតនាវិញនោះគ្រប់គ្នាពិតជាបានដឹងកន្លងមករួចទៅហើយនោះគឺកូរ៉េខាងជើងចង់ប្រមានទុកឲ្យហើយចំពោះគម្រោងធ្វើសម្ពយុទ្ធយោធារវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មានចិនស៊ិនហួរនៅព្រឹកថ្ងៃសៅរ៍ទី3ខែសីហាឆ្នាំ2019សេចក្តីរាយការណ៍អំពីការធ្វើតេស្តខាងលើនេះបានកើតមានឡើងតាំងតែពីព្រឹកថ្ងៃសុក្រសប្តាហ៍នេះម្ល៉េះប៉ុន្តែសារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA ទើបតែចេញផ្សាយថាវាត្រូវបានដឹកនាំដោយផ្ទាល់ពីសំណាក់ប្រមុខដឹកនាំកម្ពុជាលោកគីមចុងអ៊ុនដើម្បីធ្វើតេស្តជើងទម្រក្របរួយកែថ្មីនិងលក្ខណៈនៃការហោះឡើងរបស់ក្របរួយកែសម្ដៅទៅរកគោលដៅព្រមទាំងធម្មពលនៃការផ្ទុះរបស់ក្បាលក្របដែលបំពាក់នៅលើវាផងដែរគាត់បញ្ជាក់ផងដែរថារបាយការណ៍ខាងលើនេះទៀតថាលោកគីមចុងអ៊ុនមានការពេញចិត្តជាខ្លាំងចំពោះលទ្ធផលដែលសម្រេចបានពីការធ្វើតេស្តនេះដោយឡែកងាកទៅសហរដ្ឋអាមេរិកវិញលោកដូណាល់ត្រាំក៏បានបង្ហោះសារជាថ្មីទៀតនៅលើគណនី Twitter របស់លោកផងដែរដោយបង្ហាញអំពីការមិនសូវខ្វល់ខ្វាយធំដុំឡើយព្រោះប្រធានាធិបតីរូបនេះនៅតែជឿជាក់ចំពោះទំនាក់ទំនងរវាងលោកនិងលោកគីមចុងអ៊ុនហើយការបាញ់តេស្តប្រមាណលើកចុងក្រោយនេះក៏មិនបានបំពានកិច្ចសន្យារវាងមេដឹកនាំទាំងពីរនាពេលកន្លងមកផងដែរ